ម៉ាក់ម៉ាក់តែងតែលេងទូរស័ព្ទយប់ជ្រៅកូនកើតមកនឹងជួបបញ្ហាច្រើនណាស់ខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកអំពីជំងឺ2ដែលកូនអាចនឹងកើតប្រសិនបើអ្នកជាម្ដាយតែងតែលេងទូរស័ព្ទយប់ជ្រៅកូនកើតចេញមកនឹងចូលចិត្តយំរករឿងខ្លាំងណាស់ការយំនេះមិនមែនយំតិចទេគឺយំខ្លាំងពិបាកនឹងលួងខ្លាំងណាស់ដល់យំរហូតដល់អស់សំឡេងក៏នៅតែយំជាពិសេសអារម្មណ៍កូនតែងតែឡើងចុះមិននឹងនៅទេដូចនេះអ្នកជាម្ដាយមិនគួរលេងទូរស័ព្ទយប់ជ្រៅពេកទេព្រោះអាចធ្វើឲ្យប៉ះពាល់ដល់កូនក្នុងពោះខ្លាំងណាស់កូននឹងលូតលាស់យឺតជាងក្មេងដទៃដោយរាងកាយខ្វះទៅដោយសារធាតុចិញ្ចឹមនៅពេលដែលអ្នកម្ដាយគិតតែលេងទូរស័ព្ទក្នុងរយៈពេលមានផ្ទៃពោះមិនខ្វល់ពីកូនក្នុងផ្ទៃដូចនេះអ្នកមិនគួរលេងទូរស័ព្ទយូរយូរទេក្នុងពេលមានផ្ទៃពោះព្រោះមានផលអាក្រក់ទាំងឡាយសុទ្ធតែធ្លាក់លើកូនរបស់អ្នក។